Ốp ổ xa tố. Khuôn tí đập bầy chân nắm, nơi các đập bình chô bà xa bà vì hìa chia xâm bạch bê tê cơ phoan bị phục lô. Nhiệt thang hay bột đập bầy cán, khai bạc thơm à sán, chân nắm chân lớn, trái xã bút tất xã cà rái bì bòm bà rầm rời hốc xa prăm. ត្រូវនៅថ្ងៃទី7ខែកក្កដាឆ្នាំ2021អបអរសាទរខួបទី13ឆ្នាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌពិភពលោកនាថ្ងៃទី7ខែកក្កដាឆ្នាំ2008ដោយអង្គការយូនីស្កូនៅទីក្រុងគេបិកប្រទេសកាណាដាគួររំលឹកផងដែរថាប្រាសាទព្រះវិហារគឺជាតំបន់ប្រវត្តិសាស្ត្រ ដែលមានឈ្មោះដើមថាសេការីស្វរៈដែលមានន័យថាអំណាចនៃភ្នំហើយត្រូវបានកសាងឡើងក្នុងកំឡុងចុងសតវត្សទី9និងដើមសតវត្សទី10ដោយព្រះមហាក្សត្របួនព្រះអង្គព្រះនាមយសោវរ្ម័នទី1កសាងក្នុងគ្រិស្តសករាជ861ដល់ឆ្នាំ9រយដំព្រះបាទសូរ្យវរ្ម័នទី1កសាងក្នុងគ្រិស្តសករាជ1050ដល់ឆ្នាំ1050 ព្រះបាទសូរ្យវរ្ម័នទី2កសាងក្នុងគ្រិស្តសករាជ1613ដល់ឆ្នាំ1806សាងសង់ក្នុងគ្រិស្តសករាជ1810យ៉ាងណាមិញក្នុងទិវាគម្រប់ខួប13ឆ្នាំនៃការដាក់បញ្ចូលប្រាសាទព្រះវិហារជាសម្បត្តិបេតិកភណ្ឌនេះមានប្រជាជនខ្មែរមិនតិចអ្នកទេដែលបានបង្ហោះសារ អបអរសាទរតាមរយៈទំព័រ Facebook របស់ខ្លួនហើយដោយឡែកនៅក្នុងថ្ងៃនេះព្រះធម្មាលង្ការមុនីច័ន្ទសុជុនព្រះរាជាគណៈថ្នាក់កិត្តិយសនិងជាព្រះគ្រូចារិកាវត្តប្រាសាទស្រះកណាខ្ចាស់ខេត្តបន្ទាយមានជ័យបាននិមន្តពិនិត្យមើលសំណង់នានាក្នុងវត្តព្រមទាំងបានទទួលនៅស៊ីម៉ងចំនួន30តោនដើម្បីបន្តការអភិវឌ្ឍក្នុងអារាមនេះដែលជាសទ្ធាជ្រះថ្លាក្នុងការចូលរួមបុណ្យ ពីអាយដាមកឹងវណ្ណៈអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យដែលជានិច្ចកាលគាត់តែងតែមានសកម្មភាពជួយសង្គមជាច្រើនសូមជូនពរចំពោះអាយដាមបានជួបប្រទះនឹងពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីអាខានឡើយ